ជាមួយមេឈុំផនមកឈាមបងប្អូនសល់មកគូនេះទន់ជួយហ្នឹងហើយហើយអញ្ចឹងបើបងប្អូនណាស្រឡាញ់មកក្របឲ្យ50ដុល្លារយកពីក្រប90ដុល្លារអាមេអំបៅមកគូហ្នឹងតនីឲ្យបងប្អូនកូនណាជួយមេអំបៅមកគូនេះយកមកគូ90បងប្អូនយកមកក្របមកក្រប50ដុល្លារមកក្របអានេះប្រហែលជាគីឡូខ្ទង់ប្រហែលជា15 16អីហ៎ហើយមើលអានេះយកទៅតែមួយខែជន់មេបានហើយបងប្អូនយកទៅតែមួយខែជន់មេបានណាមេអំបៅសអាធំនេះអាសេលោះអាសេប៉ាងនៅឯសេប៉ាងនៅស្ទើនេះមកគូនឹងបងប្អូនវាបងប្អូនវាកុំច្រឡំណាបងប្អូនបងប្អូនវានេះដាក់តោះឡចាំមើលអញ្ចឹងបងប្អូនតែអញ្ចឹងទេនោះអាក្ហមនោះអាក្ហមនៅខាងលើនោះអានោះមកលួចស៊ីខ្ទេចមកពំទាំងអាស្នូកនឹងទៅទៀតនេះមេនេះកូនបានប្រមាណ6គ្រាប់មេជុយនេះកូន6គ្រាប់មេខ្មៅនេះកូនសល់4គ្រាប់មេឆេះនេះកូន4គ្រាប់ទៀតអីនោះមេនោះកូន7គ្រាប់កូនអង្កាំឈ្នះ2ជ្រក់ឡើង3ដងអញ្ចឹងវាឈ្នះ2ជាប់6ដង6ប្រកួតហើយវាយម្ដងនោះបាន6ប្រកួតទៀតអញ្ចឹងវា2ដល់10ដងពួកអាពួកតូចហ្នឹងបើវាឈ្នះ2ដល់10ដងនេះមេថ្មីបងប្អូនមេថ្មីនិយាយប្រាប់ច្បាស់ច្បាស់មេថ្មីមេជួយហ្នឹងមេថ្មីទេនោះមកពួកអស់នោះវាឃ្លានមើលវាឃ្លានវាចង់ទៅចូលទៅដើមស៊ីចំណីគេហ៎អត់អីអត់មានអីធ្វើបងប្អូនមានអង្គុយមើលមន់លេងកែអបសុកនេះជាចំណូលចិត្តបងប្អូនចំណូលចិត្តអញ្ចឹងឲ្យអរគុណបងប្អូនដែលតាមដានទស្សនាសញ្ញាហ្វាមកឡងមកហ្នឹងហើយក្បួនដៃស៊ីដាក់អញ្ចឹងទៅបងប្អូនមន់ឆាប់ធំលឿនសុខភាពល្អមានចំណៃលា